្ញុំមានក្នុងកំណត់ធ្វើការមតយចាំទៅខាងស្បែងជើងសុំវឹងដងខាត់វឹងផ្លែតលែនភ្លឺភ្លឹងភ្លឺភ្លឹងចាំងភ្លឹងខ្ញុំចេះខាត់ខាងជើងស្បែងជើងជើងនៅស្រុកយើងគ្មានជើងពួកខ្ញុំរំរែងតខាងបតែស្អាតសុំលោកសង្វាតខ្ញុំបាត់ជូនខាត់ប្រឡំស្បែងជើងគឺត្រកុំស្រីស្រីចំរូបស្រីចំរូបដូចស្គរលើកជើងឡើងចាំងឡើងផ្លែតភ្លឺដូចត្រាំប៉ែតអន្តត្រង់បវរស្រីស្រីចំរុំជូឆោព្រងស្បែកជើងអត់ស្បែកជើងអត់ដាច់ទេអេបាយ៉ាណូយលេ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 យ៉ាងទីញ៉ាក់តៃអេលេបាយ៉ាណូយលេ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 ភ័យមារបានខ្ញុំបានជាជាងខាងផ្លែកជាងចិនចំឡែកដៃឯខាងដកខាត់ក៏ខ្ញុំមានឋានំបកំណាត់ធ្វើការមកតែចាំដកខាត់ស្បែកជើងជុំវឹងដកខាត់ឡើងវឹងផ្លែនផ្លែនភ្លឹបភ្លឹងភ្លឹងចឹងចាំងភ្លឹងខ្ញុំចេះខាត់ជាងខាងស្បែកជើងជាងនៅស្រុកយើងមិនមានជើងដូចទៅខ្ញុំរំរែងតល់ខាងតែស្អាតសូមលោកសង្វាតខ្ញុំបាត់ជូនខាត់បន្លំស្បែកជើងគឺត្រកុំស្រីស្រីចំរុំស្រីចំរុំដូចស្គរលើងជើងឡើងចាំងផ្លែតភ្លឺដូចត្រាំប៉ែតអន្តធំបវរស្រីស្រីរុំចំឈូឆោប្រងស្បែកជើងអត់ស្បែកជើងអត់ដាច់ទេ